បាទសួស្តីបាទគូនេះគូគីឡូ2ស្មាបាទដកតុបឆ្លងឯមួយយើងនេះគ្នាបាទខាងនោះមិនធឿនដកតុបឲ្យមេឆ្លងខាងនេះឆ្មាត់ឲ្យលឿនដកតុបឲ្យ500ឆ្លងគូវ័យ100000ណា20រៀលបាទឡប់ទុក10000បាទទៅធ្វើរពងមិញយីដកដកដីសិតបាទបន្ទុក20ទី0ហើយបាទដាច់កចេញទៀតអូ 3-0 ដាច់គេដីបីសុនដូទៅទឹក1-3ស៊ីអត់ស៊ីទៀតបន្ទុក2-3មួយ3ដងចេញទៀតចេញនេះគ្នាដីសតពងបី4ស្មាតើឆ្លងបន្ទុក5-4សុតបាទទុក6-4មកចាញ់ចាញ់មើលទុក5ស្មើហើយមកបង
3ទៀតណាគុណចំ6 5ដីសុទ្ធដូចគ្នាចេញទៀតចូលស៊ីបាត់ 7-5ឡង17ដីសុតបងបៃដូលីងមួយដីសុតត្រាក់ត្រាក់8 6ដូអដីសុតបាន9 6ទៅ16ចូលទៀត11 6ដាក់ឆ្លងដល់យូបានដាក់ឆ្លងទៀតចំមុំកែង7 11អីមួយទូចមកស៊ីអើយដីសុតបងអើយមើលទៅ8-11ដីសតបានទីគ្របធ្វើណាច់ចេញហ
9 11ចេញបាត់ហើយជួយម៉ែប៉ាប៉ាដែរចេញពីគ្នាស៊ីបាត់ហើយចាញ់ទៀតចាញ់ចាញ់ចាញ់ហើយចាញ់ហើយចាញ់ឆ្នាពី9ចាំវាយប្រយចេមកវិញទៀតដីសុតបាទ12 9ដូយកបានទៀតដល់3 9ទុក11 13ចេញ12 13ដល់កកងកងដល់2 13ដូដល់សិតចុះមកលោតបាយ14 12អេខ្ញុំអស់ស្អីសិចដរិចបាទសិចលទ្ធផលបន្ទុកគឺ12ទល់15បាទ